បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានលំហាត់ត្រៀមប្រឡងសិស្សប្រកែសម្រាប់ថ្នាក់ទី9និងទី12អញ្ចឹងលំហាត់ទី1ខ្ញុំបានកែការម្សិលមិញតាក់ទងជាមួយនឹងការសម្រួលសោមអញ្ចឹងឥឡូវយើងចូលដល់លំហាត់ទី2គឺការដោះស្រាយប្រព័ន្ធសមីការដែលមានជាប់ទម្រង់ radical នៅក្នុង n អញ្ចឹងយើងរក x y យ៉ាងម៉េចក៏ដោយឲ្យឃើញតែជាចំនួនគត់សម្រាប់សំណុំ n នេះគឺសំណុំចំនួនគត់ធម្មជាតិបាទគឺគេរាប់ពី1ឡើងទៅកាលពីសម័យមុនគេរាប់ពី0អញ្ចឹងឥឡូវដើម្បីកុំឲ្យខាតពេលយើងឲ្យមើលដំណោះស្រាយតែម្ដងទៅបាទគេមានប្រព័ន្ធសមីការនោះដដែលតែយើងគ្រាន់តែតាំងសមីការទី1និងសមីការទី2ដើម្បីងាយស្រួលក្នុងការចំណាំអញ្ចឹងបើយើងដោះស្រាយប្រព័ន្ធសមីការទៅទាំងដល់តែម្ដងវាធ្វើឲ្យមានភាពអញ្ញែអញ្ញែអញ្ចឹងខ្ញុំសូមយកសមីការទី1យកមកវិភាគម្ដងសមីការទី2យកមកវិភាគម្ដងហើយសម្រាប់លក្ខខណ្ឌយើងមិនបាច់ឲ្យទេព្រោះ x y គឺស្ថិតនៅក្នុង n ទាំងអស់បើស្ថិតនៅក្នុង n គឺវាវិជ្ជមានជានិច្ចហើយវាជាចំនួនគត់អញ្ចឹងយើងមិនបែរលក្ខខណ្ឌក្នុង radical ឬក៏លក្ខខណ្ឌនៅក្នុងភាគបែងទេបាទឥឡូវតាមមួយយើងយកមកដោះស្រាយកន្លែងនេះយើងអាចផ្ដាច់វាចេញពី2 radical នៃផលចែកស្មើនឹងផលចែកនៃ radical អញ្ចឹងយើងផ្ដាច់មកអាតួទី1នេះគឺយើងទៅជារឹស x នៅលើរឹស y បូកនឹងរឹស y នៅលើរឹស x ហើយផ្នែកខាងស្ដាំនេះគឺយើងតម្រូវភាពបែងឡើងអញ្ចឹងបន្តមកទៀតយើងតម្រូវភាពបែងអានេះជាមួយអានេះហើយអានេះជាមួយអានេះអញ្ចឹងយើងបានរឹស x គុណនឹងរឹស x រឹស y គុណនឹងរឹស y បានជារឹស x ការ៉េបូកនឹងរឹស y ការ៉េសម្រាប់ភាពបែងវាដូចគ្នាទាំងអស់យើងអាចធ្វើការសម្រួលចោលមិនបាច់ឲ្យលក្ខខណ្ឌអីទៀតទេអញ្ចឹងការ៉េនេះចេញមករួចការ៉េនេះចេញមករួចដោយមិនមានតម្លៃដាច់ខាតព្រោះ x y សុទ្ធតែជាចំនួនវិជ្ជមានអញ្ចឹងគេបាន x បូក y ស្មើនឹង7បូកនឹងរឹសនៃ x គុណជាមួយនឹង y យើងដាក់តំណែងទី3អញ្ចឹងយក2មកវិភាគម្ដងតាម2យើងសង្កេតឃើញថាសន្សំដែលមាន radical ហ្នឹងគឺដូចគ្នាអញ្ចឹងយើងអាចធ្វើការហូតរឹស x y ហ្នឹងចេញជាផលគុណកតាអញ្ចឹងវាសល់រឹស x គុណ y កតាឲ្យ x បូក y ស្មើ78ប៉ុន្តែដោយសារ x បូក y នេះស្មើ7បូកជាមួយនឹងរឹស x y អញ្ចឹងយើងអាចចំនួនកន្លែង x បូក y ហ្នឹងដោយ7បូកជាមួយនឹងរឹស x y ហើយយើងធ្វើការគុណបលាតវាធម្មតាមកអញ្ចឹងយើងគុណបលាតមកជាបានអានេះគឺ7រឹស x y បូកនឹងរឹស x y លើកជាការ៉េស្មើនឹង78បាទអញ្ចឹងអានេះវាជាយើងមិនបាច់ចេញពី radical ទេយើងសង្កេតឃើញថានេះតួផ្នែកអថេវាដូចគ្នាអញ្ចឹងយើងអាចធ្វើការតាំងតិចសិនមុននឹងយើងទាញរក x y នឹងបានអញ្ចឹងយើងតាំង a ស្មើរឹស x y ដែល a ត្រូវធំជាង0បាទអញ្ចឹងហេតុអីបានជា a ធំជាង0ដោយសារតែ x y ហ្នឹងសុទ្ធតែវិជ្ជមានអញ្ចឹង a ក៏ត្រូវតែវិជ្ជមានដែរអញ្ចឹងគេបានសមីការរបស់យើងខាងលើនេះគឺទៅជា a ការ៉េបូក 7a ដក 78ហើយយើងធ្វើការដោះស្រាយសមីការ d ការ៉េទី2នឹងមកតាម data ក៏បានបំពេញជាការ៉េប្រកបក៏បានឬក៏បំបែកតួកណ្ដាលក៏បានសមីការហ្នឹងក្រៅពីដោះស្រាយហើយគឺមានរឹស a អងស្មើដក13តែដក13វាទៅជា0គឺគេអត់យកទេអញ្ចឹងនឹងមួយទៀតគឺ a ដឺស្មើនឹង6តែ a ដឺយើងស្មើជាមួយនឹងរឹស x y អញ្ចឹងបានន័យថារឹស x y ស្មើនឹង6នេះ6យើងដាក់នឹងសិនហើយយើងបំបត្តិ radical វាចោលដោយធ្វើការលើកជាការ៉េនេះសងខាងមកលើកជាការ៉េបាត់នេះលើកជាការ៉េគឺ36អញ្ចឹងយើងដាក់តំណែងទី4តើ3និង4មានតំណែងអីមួយគ្នាសម្រាប់តំណែងទី3របស់យើងគឺ x បូក y ស្មើជាមួយ7បូកនឹងរឹស x គុណនឹង y អញ្ចឹងយើងតាម3និង4យើងអាចគុំវាជាប្រព័ន្ធសមីការមួយដែលជាប់ផ្នែកអថេ x y កន្លែងដែល7បូកនឹងរឹស x y ហ្នឹងត្រូវបានចំនួនដោយលេខ6ពណ៌ក្រហមនេះបាទអញ្ចឹង x គុណ y ស្មើនឹង36អានេះយើងឃើញ x បូក y ហើយនឹង
x គុណជាមួយនឹង y កាលណាដែលយើងឃើញនៅដងផលបូកឲ្យផលគុណយើងនឹងនឹកឃើញដល់ទ្រឹស្ដីបត្តិមួយគឺទ្រឹស្ដីបត្តិប្រយែតតាក់ទងជាមួយនឹងផលបូករឹសហើយនឹងផលគុណរឹសកន្លែងនេះបូកឲ្យហើយមកឃើញ13បាទអញ្ចឹងតាមទ្រឹស្ដីបត្តិប្រយែតគេបាន x y ជារឹសនៃសមីការ x ការ៉េដកជាមួយនឹង sx បូក p ស្មើជាមួយនឹង0ដែល s របស់យើងគឺជាផលបូករឹសស្មើនឹង x បូកនឹង y ស្មើ13ហើយ p គឺជាផលគុណរឹសស្មើនឹង x គុណនឹង y ស្មើនឹង36អញ្ចឹងគេបានសមីការคล้ายទៅជា x ការ៉េដក 13x បូកនឹង36ស្មើនឹង0អញ្ចឹងយើងអាចធ្វើការដោះស្រាយសមីការ d ការ៉េទី2នឹងតិចមកសម្រាប់សមីការ d ការ៉េទី2នេះគឺដោះស្រាយតាម delta ក៏បានតាមបែកតួកណ្ដាលក៏បានអញ្ចឹងក្រោយពីការដោះស្រាយយើងឃើញថា x អងស្មើនឹង4 x ដឺស្មើនឹង9តើ x អង x ដឺមួយណាជា x មួយណាជា y អញ្ចឹងយើងមិនដឹងថាមួយណាជា x ឬក៏ជា y ទេអញ្ចឹងយើងចាប់ឆ្លាស់គ្នាមកបើ x ស្មើ4 y ទៅស្មើ9តែបើ x ស្មើ9 y ត្រូវស្មើជាមួយនឹង4បាទដូចនេះ x ស្មើ4 y ស្មើ9ឬក៏ x ស្មើ9 y ស្មើជាមួយនឹង4បាទសម្រាប់ការដោះស្រាយលំហាត់ទី2យើងត្រូវបានបញ្ចប់ប៉ុណ្ណេះបាទមានចម្ងល់អីអាច comment សួរបានបងប្អូនអាចចុច subscribe ដើម្បីទទួលបានលំហាត់ល្អៗជារៀងរាល់ថ្ងៃសូមអរគុណសូមជម្រាបលា